จับมันไม่ได้ลีรอเคยรวยขลุ่นแต่แบบพวกยมรอเคยไอ้ดังไงก็ลีรอเคยรวยขลุ่นเมื่อก่อนที่ยมบอมาเลี้ยงก่อนมาดอถ่ายท่าเอาให้แผ่นตีมาดอเลี้ยงเคยที่ยมตื่นเลิกแบบเซฟเลิกให้แต่โตtừ sáuดังนั่นนั่นพายมันตีเดี๋ยวไปโยตเบอร์รบมาต่างยมชีพี่น้องมาเมื่อได้ดำตีแต่ก่อนดำยาวไปนั่งท่ากับมอยแต่ที่ยมเคยตื่นหัวยกล้างต่างใครต่างยกคือที่ยมเธอกลางอ๋อแต่แบบสันบริจับบ้านนังวิโรยขลุ่นนะยมมาเธอได้แต่แบบสันที่พวกยมจับบ้านบางทีขอปีบ้านบอกให้มันเป็นจนศิลปกรรมมาโยกมาโตมันก็โดยจุดสับก่อนยมหมดบ้านจับแบบมือมันโตบงอะไรลึกมันนึกเหรออะไรลึกมันนึกใบเติมโตบันโตบันนึงลึกกับพวกนั้นเป็นปลายังไงก่อนมันลุยโยมันโตตัวนี้ประดำไม่กดเยอะมาวิ่งมาบ่อยเนี่ยดังจูนมีนลอยที่ให้ทำให้คุณเกี่ยวเนี่ยคุณน่าจะโชว์บันนึงเนี่ยลอยไปเปิดห้องไอ้ห้องดำยามแบบปนนั่งหรือพูดทั้งหมดนั่นมีนึงทั้งหมดประกัดมั้งบัดโตอยากใช้โตน้อยมีกระจายจับมันไม่ได้บัดสัญญาสมใบแม่คนนี้มากับน้องสมัครกุ้งวิ่งงอไปบัดตึ้งมันมีโตจมเด็ดแต่นี่ยังจับอัพโรเมียยังหลักเจียนยังจึงสาวเวียนะทุ่งอีกเกตบอกบ่าคือก็ดักมาโฮบอยพิ้วนึงบ่าก็มาดอหลังที่ตั้งกันเลยไปตามการเป็นเจ้าบีโอ้ผมเนี่ยครับปักในจมูกหนึ่งล้านให้ล้านเลยทาร้านจนเช็ดให้ได้ฉันเอาไปแล้วคือบุกในจมูกล้านบอลจนเช็ดนะเราไปแล้วสถานพี่ยังไม่ได้มันเป็นการปักเนี่ยเนาะล้านกดบอสบ่งล้านบอสนะฉันมาโตมาถ่วงบ้านปักในเมืองล้านเลยท่านได้เป็นเจ้าของทำเมียนจุนซองไซผมมันเนี่ยนั่นที่ตั้งอะไรก็ท่านนึงเมียนจุนบ่อเตะมวยให้พายเจียไม่ของบอสเนี่ยไม่ของบอสmau chỉ là pi bên này ai ta này lừa mà tôi nó ăn khơi nhỉ ăn khơi như này bật tôi biết là ai chỉ sọt từ mau từ mùi đường chun đâu có đấy được rồi mày nhung phong là chơi đầm mà không bị phiêu nương một nương mùng cái việc hai cái lưng mà tôi ta nhau mới chấp vào đầm chỉ mùi nương tôi này của lại slon chỉ mùi mà nương sân lưng mà nương sân mà tôi bài phim là tôi mày kì xong mà phi buôn bọc mai buồng cho tôi sắp bắt thằng tôi sắp bắt thằng mà tôi được thôi tôi sắp mày kì tôi sắp đập pi bầu mệt này mà tôi bông mà đúng không lên tôi bông luôn này có đẹp tôi muối khệ x zone bay càng phần cho đây chỉ cho nó sấy này đây tôi cam phiếp này lui vô mà tôi phu mà bảo ôn ấy vô thằng tu sắp tới tiệt này con mà liệt ở cái này ăn chuối ấy mà cho mà lui vô tôi tới tiệt nhưng cái tha việc hô hai cái chạy đòn về bông đu phim việc mình nó cầm viên đây cái lái nắng hay nhưng đu phim vô từ vâng việc cái nhưng cái thằng lươn phê cho bao nhiêu lần ta mà phết này nâng này ta mà nhưng cái thằng mà phết bớt thằng ô thằng con này về con đang nâng xẹp này thấy việc nó chỉ lươn phê nó so là mà tôi nó cho 16 chi tranh tàu rồi hay dương lại đây là vô nâng này bong mà cái chuối phong pro nè đừng chú đặt bên ấy bong mà bong ban bay pon pi hỏi ấy mà ngày đó bạn đập hiểu chưa rồi bongไปพาสับเนี่ยเตี้ยฟองบองเกทะเลเกียบองไอ้ฟองบองมาค่ายซาดาหาซับหกซับเบียชายบองจะสังเธอการที่บองเอาเมนไอ้เมสนองปอยบัดช่วยเรามาโตยศถอยไม่เพียงยงเวียบองรู้กันเลยบ่าวยังสมัยอีกจะผลิตพอโกได้สดมวยร้อยเท่าร้อยช่วยตลอดบองเปาได้เมียนปัญหาสุขภาพโลจิตกำลังจอกสาวเก่งกลุ่มสายลุกจอกโรยตามสลับฉังอุตสาห์ช่วยกบาลเวลมกรุนก็จอยหยักหยอกปีบ้าบอดเจิงหนึ่งปัญหาสุขภาพจิตราเตียบจิ้วตึกยังสมัยอีกการนี้ก็โดยจีโจลเจียตำนางลูกไอ้ตำแหน่งตำนงตามระยะเพชรหนึ่งเตเลกรามเนื้อทางครามนี้บางกรุ๊ปยืนสู้ตะการเป็นประตูในจุนจิตีกรุ๊ปขนมกระนาวิลเลียมใบหนึ่งหาสำเนียตีเทียบลื้อเฉยๆทั้งไงตีมวยแข่กากระดาษนำพิพรอภัยพรำชมาที่ปนรุมหนึ่งกรงกลางเยอรมันที่พิญูกำปงแต่ทวีสเกเรกาเสนอหนึ่งจมนึกหนึ่งต้นมุกวัดก็เป็นประตูในจุนแต่ถนนสังกัดบังแรงคันดุนปิ้งอะไรที่นี่ดุนปิ้งโดยยูวิชนมันเนี่ยได้เช่นเนี่ยดักมาโฮปอีเกตบ่าคือมันจะก็บ่าบออย่างไรอยู่ได้มาได้เลยก็ตัวบ้านเนี่ยดูแลมาโตบกอนั่นก็ตัวเมียนจุนเชื่อตะก้ามอกยกมาโตหนึ่งตู้ซาบกอชีกิไอ้คลุ้นเช่นพิธีตั้งกันหลายการให้บัตรเป็นประตูแต่สุดยังได้บังกรเป็นการหยับเอาอย่างครั้งให้ชมนายไอ้อมเพราะได้รวมระบบบัวหาสันลับสตุกตึงแต่มาดองคือตัวบ้านมืดแพะระบบก็ดักตามมากองใบไปจูนตะกันที่เพียตะห้อยเป็นประตูแต่จุนเอาไว้เดี๋ยวยังกลัวหัวชัดติงพ้นลูกคือตัวบ้านเมียนจุนเฉลี่ยการนั่นคือบ้านหมกยกเลิกยกมาโตระบบก็เตรียมซองโซนมาให้บุญบ้านนึงตู้ซับระบบก็มาเครื่องที่เป็นประตูแต่จุนยังบ้านรถปิกล้วนบัตรสมอลตะห้อยเป็นประตูแต่จุนเป็นมัดนี่คือเจียนทุ่งอีกระบบก็บ้านคือก็ดักมาโฮบอยพิ้วนึงบ้านก็มาดองหลังที่ตั้งกันเลยไปตามการเป็นเจ้าบีโอ้ผมเนี่ยครับปักในจมูกหนึ่งล้านให้ล้านเลยทาร้านจนเช็ดให้ตอนตั้งท่าเตอร้านคือเจนไปที่ตั้งกันหลายก็ให้บัตรหรือมือก็อย่างนั้นเดี๋ยวเป็นประตูแต่จนยังบ้านนั่นคือฉันเอาไปแล้วคือบุกในจมูกร้านบอลจนเช็ดนะเราไปแล้วสถานพี่ยังไม่ได้มันเป็นการปักเนี่ยเนาะร้านบอสบ่งร้านบอสนะฉันมาโตมาถ่วงบ้านปักในเมืองร้านเลยบางทีขอปีบ้านปกติใครได้มันเป็นจนเฉลี่ยการมาโยกมาโตบางก็โดยจุดสับก่อนยมหมดบ้านจับเรามือมันโตบ่งอะไรลึกมันนึกเหรออะไรลึกมันนึกใบเติมโตบัตรนึงบ้านท่านได้เป็นเจ้าของทำเมียนจุนซองไซผมมันเนี่ยนั่นที่ตั้งอะไรก็ท่านนึงเมียนจุนบ่อเตะมวยให้พายเจียไม่ของบอสเนี่ยไม่ของบอสmau chỉ là pi bên này ai ta này lừa mà tôi nó ăn khơi nhỉ ăn khơi như này bật và ta nóไปlà bốc lên mình nước pi bên này nóที่ตั้งอะไรก็ได้นั่นฉันคือnóไปนั่นคือไหนคือหลายใจเป็นการบริบทร้องเป็นมันแพะvà dùng một mưaมันแพะก็ต้องไปเรื่องมันโต๊ะบัตรมันโต๊ะเราอะไรต่ออะไรเลือกก้อนมือก้อนนั่งอัดเมียจับเรามือมันโตนะผมเราไปต้องไหนชี้สอบคือมาถึงมือหนึ่งจนรู้ได้ด้วยอย่างไรยมป้งอะไรเชิดดำมาเขาไปเที่ยวหนึ่งหมกนั่งผมôn này rung ta bên mui kìเซียนซีโนยุคให้มันต้องบอกปีไผ่แบบมันโอนไม่ได้ทุกคนไหนอัดดังของผมอัดดังทาจะชูก้อนนึงnàoดังตีบันไดขนาดยืนทั่วกายอยู่มือหนึ่งเนี่ยนะมาทั่วกายมือที่ผมโอนไม่ได้ท่าขอวีจุนซองไซเดี๋ยวโยมันโตก็ต้นคือก็โยชิเชนตัวนั้นมันเป็นbà chỉ trên châu tới tam khỏi bọt bên bông của ấy miên kê bẹp hai cái lưng mà tôi tay nhau miên chấp vào làm cho môi lưng tôi này của lại slon cho môi mình được sân mà tôi phải phê là tôi mày kì xong mà phi bốn bọt mai bông cho tôi sắp bắt thằng tôi sắp bắt thằng tôi được thôi tôi sắp mày kì
ទូរស័ព្ទ12 Pro Max 12 Pro Max នេះ បាទ ចាំលេងបន្តអត់ចាំបង អត់ចាំទេ បាទ ពកខ្មៅបន្តនេះ ពណ៌ខ្មៅបងពណ៌ខ្មៅ ពកខ្មៅបាទប្រិមត្តទស្សនិកជនយើងអាគ្នាបើមានទុកឯងមកយកទូរស័ព្ទម៉ូតូបកតបាត់ទេប្រិមត្តទស្សនិកជនយើងបាទឥឡូវណៃមាន5ផ្ញើទៅកាន់ជនសង្ស័យដែលយកម៉ូតូបកតទៅហ្នឹងដែលមនុស្សកំពុងតែមានបញ្ហាគាត់មកលួចយកម៉ូតូទៅទៀតនេះ ផ្ដាំឲ្យគាត់យកមកវិញមកព្រោះអីគ្នាដឹកជញ្ជូនមានលុយទេហើយដល់មកគ្នាគ្រូណាចរាចរណ៍បាត់ហ្នឹងគ្នាលុយឲ្យពេទ្យហងអីហងតាមញ៉ាំតែប៉ុណ្្នឹងបង លួចធ្ងន់នេះមែន ធ្ងន់ក្នុងបកាច់ បកាច់ហ្មង បាទបកាច់នៅហ្នឹងបង មកដែរបើតាមណៃដឹងស្ថានភាពគ្រួសារគាត់យ៉ាងម៉េចដែរបងប្អូន គ្រូសាគាត់បាក់ដែរបង បាទដែរ បាទ ម៉ូតូជួមទៅបងលួចគេទីគាត់ ម៉ូតូបងមលុះបង ថាលេងតូ បងលួចណាអត់ទេម៉ូតូហ៎ស្លាមទេទូគាត់ហ្នឹងនេះ ហ្នឹងហើយ1 KX 0397ហ្នឹងបងអាចជាមិត្តភក្តិ70របស់គាត់ឬមិនមែន ខ្ញុំចិត្តរបស់គាត់ហ្មង 70បង មិញពងញ៉ាំបាយដល់ពេលញ៉ាំហើយប្រធានខ្ញុំខលមកថាវាកាត់អីខ្ញុំអត់គាត់ដឹងមូលហេតុអីដែរបើទៅមិនដឹងក៏ឃើញថាចឹងហ្មងទៅ បាទអីមានអី5ផ្ញើដល់អាចោដែលជាជនសង្ស័យនេះដែលធ្វើសកម្មភាពដែលលួចយកម៉ូតូពួកម៉ាបងប្អូនឯងយកទាំងទូរស័ព្ទទៅទៀតដែលគាត់មកឆ្លៀតឱកាសដែលអត់ជួយឯងបើចាំមកលួចយកម៉ូតូទៅទៀត ខ្ញុំគិតថាវាហូរហែតវាចៃដន្យពេកបងដួលភ្លាមវាមិនដឹងថាវានៅកន្លែងហ្នឹងហើយយើងដួលភ្លាមវាយកទៅវឹងវាគិតថាខ្ញុំគិតថាលឿនពេកបងយល់ តាំងតែភ្លាមហ្នឹងហើយតាំងខ្ញុំគិតថាមកភ្លាមបើសិនថាឧទាហរណ៍គាត់និយាយថាគាត់នៅនឹងស្រាប់ដែរ បាទ ហើយវាដូចជាលឿនពេក បាទ វាអត់មានថាដួលមកយូរឬក៏កន្លែងស្ងាត់កន្លែងនេះមើលទៅទីប្រជុំជនផ្លូវជាតិធំវាអត់គួរសោះចឹងបងយល់ បាទអញ្ចឹងពេលដែលដួលហ្នឹងគឺធុងទីកែតហ្នឹងគឺរបូតចេញពី លើថារបូតនឹងព្រោះគាត់អត់ដែរងាយចោលគាត់ស្ពាយបែរអាចនឹងជាប់ខ្លួនឬក៏ខ្ចាយពីខ្លួនទីទូចឹង បាទអញ្ចឹងវានៅសល់ម៉ូតូហ្នឹងចូលខ្លួនសោជីចេញទៅក្រោយហើយយើងកន្លែងតែរវល់ ហ្នឹងហើយហ្នឹង បើតាមណៃដឹងប្រហែលជាមានគ្នាគាត់ប្រហែលជាប្រហែលអ្នកដែរមើលទៅ ខ្ញុំមិនដឹងដែរបងព្រោះលើគាត់និយាយបើខ្ញុំអត់មកអត់ទាន់ហ្នឹងទៅខាងប្រធានខ្ញុំប្រាប់មកខ្ញុំជិះមកទួងពីបលៀនមកហ្មងមែន តាក់ចរិតកូនប្រុសដែលជួបគ្រួសារគាត់មិនយ៉ាងម៉េចដែរ អត់អីបងគាត់សុភាពអត់ចេះអត់ស្លូតទោះថានេះដល់គាត់ស្លូតអត់បើកលឿនមិនដល់គាត់ចរិតគាត់ធម្មតាសុភាពរៀបសារហ្មងឆ្លើយគាត់ឆ្លើយអត់ដែរបងធម្មតាបងបើខ្ញុំដើរមួយគាត់ផឹកកាហ្វេរត់ព្រឹកមួយគាត់អត់អីធម្មតាបង បាទ ធ្វើការមួយគាត់ជិះ2ឆ្នាំហើយ ក្នុងគាត់តាមសមាជិកដើម្បីឲ្យធ្វើការស្រាវជ្រាវរោគម៉ូតូរបស់ណែបងប្រុសយកមកវិញបាទព្រោះអីនេះគឺជាការដេកខ្លួនឯងចរាចរណ៍ឥឡូវនេះបែរជាមានជនឆ្លៀតឱកាសដែលជាចោរនោះយកម៉ូតូរបស់គាត់និងទូរស័ព្ទរបស់គាត់ទៅទៀតបាទឥឡូវអូនមានអី5ផ្ញើទៅកាន់កម្លាំងសមាជិកដើម្បីធ្វើការស្រាវជ្រាវ សំណុំពោបងសមត្ថកិច្ចជួយផងព្រោះអ្នកដឹកជញ្ជូនអត់មានអីបងបងបានតែ3200ហើយមួយថ្ងៃរកបាន10រៀលជាងហើយបងពេលខ្លះត្រូវផ្ញើទៅផ្ទះផងបងគេធនាគារបងអីផងបង ធំទៅបង មួយខែសល់តែ50 60រៀលចាយបងចាក់សាំធ្វើការទៀតបងអត់មានអីមានសំណុំពោគាត់ជួយរកម៉ូតូយកថយ បាទខ្ញុំវិញបងលួចទៀតណា បាទទៅបងអីទៀតបង បងគាត់ក៏មានគ្រួសារនៅគាត់នៅ នៅបងនៅ តែមានគ្រួសារ បាទ ដែរ លើថាដូចជានៅមួយបងខុសរបស់គាត់ ទៅជាមួយនឹងបងប្រុសទៀត បាទនៅក្បែរច្រំចៅបង អញ្ចឹងគាត់មានការខ្វះខាតខ្លាំងណាស់នៅនេះ បាទ ឥឡូវបែរជាមកជួបរឿងយើងទៀត បាទវាអត់នឹកស្មាស់ដល់បង បងឯងមានអារម្មណ៍យ៉ាងម៉េចដែរសម្រាប់ដែលយើងchơiជាមួយអ្នករបស់គាត់នៅពេលដែលគាត់ជួបរឿងដ៏អាក្រក់ហើយបែរជាមានជនសង្ស័យមកយកម៉ូតូគាត់ទៅទៀត ខ្ញុំមានអារម្មណ៍ថាវាស្លុតទៅបងពេលមិនអត់ដឹងអីទៅពេលដឹងហ្នឹងខ្ញុំទូងម៉ូតូមកវឹងហ្មង ពោះចិត្តហ្មងនេះ ហូរចិត្តហ្មងហើយមើលរូបគាត់យើងមើលរូបអត់ស្គាល់ទេព្រោះរឿងថតអាពេលនេះទៅថតវាអត់ច្បាស់ហើយគាត់អត់ទាន់ជឿពេលទូមកសួរគេសួរឯងទៅបានដឹងថាមិត្តភក្តិខ្ញុំហ្នឹងហ្មង អញ្ចឹងដំបូងយើងទទួលបាននៅរឿងការនៃចរាចរណ៍ទេអត់ បាទ ដឹង បាទអត់ដឹងទេអត់ដឹងថា តែយកម៉ូតូយកប្រសាទទៀតថារត់ បាទថាស្លុតទៅបង អូខេហ្នឹងបងប្អូនបាទអរគុណបាទជាមិត្តភក្តិរបស់ជនរងគ្រោះបាទគឺគេហៅថាកល្យាណមិត្តបាទក្រោយពីទទួលបានដំណឹងថាមិត្តភក្តិរបស់ខ្លួនរងជួបនៅករណីគ្រោះថ្នាក់ចរាចរណ៍ដែលបណ្ដាលឲ្យរងរបួសហើយបែរជាមានជនឆ្លៀតឱកាសហ្នឹងមកយកការទាំងម៉ូតូនិងទូរស័ព្ទទៅទៀតប្រិមត្តជនយើងវាហាក់បីដូចជាហួសចិត្តតែម្ដងអត់ដឹងថាត្រូវតែនិយាយថាម៉េចប្រិមត្តជនយើងបាទអញ្ចឹងគឺចោលបាទគឺវាអត់គិតថាយើងបាទងាប់ឬមួយក៏រស់ឬមួយក៏យ៉ាងម៉េចទេវាអត់ខ្វល់ទេសំខាន់គឺវាយកទ្រព្យសម្បត្តិយើងទៅសិនហើយបាទប្រិមត្តអញ្ចឹងសំណុំពរទៅដល់កម្លាំងសមត្ថកិច្ចធំមេតាជួយធ្វើការស្រាវជ្រាវយ៉ាងណានោះតាមស្វែងរកម៉ូតូរបស់ជនរងគ្រោះបាទយកមកឲ្យជនរងគ្រោះវិញហើយស្របពេលដែលគាត់កំពុងតែគ្រោះថ្នាក់ចរាចរណ៍ដែលបុកគ្នាជាមួយនឹងរថយន្តជនជាតិចិនហើយជនជាតិចិនគាត់ក៏មិនបាននៅក្នុងការគេចវេះដែរគាត់នៅធ្វើការឲ្យដោះស្រាយទេប្រិមត្តទូទាំងជនយើងបាទ បងញ៉ាំទេបងទេទៅឡូនិយាយថាឯងឃើញនៅកន្លែងណាជីគេបែកគេមែនទេអីដាក់លេខគេអីអាសងវាកម្មទូចទេអាសងវានឹងកម្មទូចទេម៉ូតូវាអត់កញ្ចក់ឯងម៉ូតូមានកញ្ចក់ឯងចាប់បានមិនដែរ ចាប់បានមានអីអត់គល់ឲ្យម៉ាកិច្ចទៅបាទធ្វើតាមច្បាប់ទៅបង ស្មាគមខ្លះ បើសិនជាអាចសុំបែរមើលគ្នាខ្ញុំមកកណ្ដោស្មាគមវិញងាប់វាបាត់ទៅមិនមានទោសខ្ញុំទៀតតែនេះយើងក៏ចាប់អប់រំវានឹងញ៉ាំងលក្ខជាតិញ៉ាំងជើងសក់វាណាបាទឥឡូវតាមមុនហ្នឹងទៅចូលទៅក្នុងនេះឲ្យប្រិមត្តបាទនោះសម្រាប់បងប្អូន e-gate បាទគាត់លឺសូគ្នាគាត់បាទលីគាត់បាទគាត់សាមគ្គីគ្នាបាទប៉ុន្តែគាត់និយាយមិញល្អបាទគាត់ថាចាប់បានឲ្យទៅសមត្ថកិច្ចទៅក៏អត់វាយដំអីទេបាទប្រិមត្តបាទនេះក៏ធរគាត់មិនពួកគាត់ស្បែកស្បាយអីទេធម្មតាទេពួកគាត់សាមគ្គីគ្នាបាទឥឡូវឡើងពេញផ្លូវប្រិមត្តបាទផ្អើលតែម្ដង5ផ្ញើទៅចោលទៅយកម៉ូតូទៅហ្នឹង5ផ្ញើដាំមួយម៉ាត់ពីមក ដាំចោលថាយកម៉ូតូវិញមកទៅបងមលួតទេហើយរកស៊ីរងថ្ងៃនេះបងគេផងហើយផ្ញើទៅផ្ទះផ្ញើអីផងហើយបើយកទៅឲ្យខ្ញុំបានធ្វើការ ខ្លួនឯងធ្វើមិនជុំនឹងគ្រូ ពុំម៉ាក់ ពុំម៉ាក់អូន បាទ បាទគ្នាចាប់បានមិនដែរ ចាប់បាន
ធ្វើតាមច្បាប់ទៅបង ទៅតាមច្បាប់ហ្នឹង បាទ អត់បីអីទេណា អត់ទេបងប៉ះពួយ លីរកឃើញរួចខ្លួនតែពួកខ្ញុំរកឃើញឲ្យដឹងហើយ អើ បើលីរកឃើញរួចខ្លួន បាទលោក5ផ្ញើមើល តាមផ្ញើឲ្យកុំលឿនពេកគ្រាន់មកផ្លែតប្រាក់បាត់អស់លេងហ្នឹងទាំងទូរស័ព្ទទាំងម៉ូតូបាត់របស់គ្នាឲ្យហ្នឹង បាយបាយជួយមិនទីអូន មើលគាត់គ្នាខ្ញុំបោះមកភ្លាមគ្រាន់មកដល់តែថាអស់ឲ្យ5នាទីមកដល់ភ្លាមឃើញគ្នាខ្ញុំទៅលើកបាក់ស្អេបលើកអីតែម៉ូតូទូរស័ព្ទអត់ដឹងនៅណានៅណី មើលបាយជួយមិនទីទៅវាទៅហ្នឹង បើសរុបមកទាំងខ្ញុំជីពីនោះមកមើលដែរ10នាទីហីបាត់ 10នាទីលឿន បាត់ហើយនេះទូរស័ព្ទដំបងនៅក្នុងវត្តកោះនេះរត់ចូលកន្លែងវត្តកោះនេះ បាទ ដល់ពេលឥឡូវបាត់ហើយហ្នឹង បាត់ទាំងទូរស័ព្ទទាំងម៉ូតូ ទាំងម៉ូតូអត់ដឹងវាយកទៅណាលឿនដែរបងអើយ លឿនមកនេះដូចអាលក្ខណៈថាគេចូលកាត់សក់ឯងគេនេះដល់ពេលកាត់លេងបាត់ម៉ូតូក្រោយ កាត់ហើយលើកអាវរត់រុចតែគាត់ផ្ដាំផ្ញើប៉ុណ្ណឹងថាកុំឲ្យតែគ្នាខ្ញុំឃើញទៅព្រោះយប់ឡើងទាំងថ្ងៃទាំងយប់គឺគ្នាខ្ញុំធ្វើការអស់តែបើសិនប៉ូលីសចាប់បានអានឹងវារួចខ្លួនខ្ញុំអត់ធ្វើអីទេតែបើសិនជាពួកខ្ញុំចាប់បាន ដឹងគ្នាហើយ បាទ ហើយដឹងហើយណា បាទពុកនេះបងបាទ បាទប្រិមត្តទស្សនិកជនយើងអញ្ចឹងគឺរថយន្តខាងលើនេះគឺបើកបរនៅតាមផ្លូវព្រះនរោត្តមបាទនៅក្នុងទិសដៅពីត្បូងមកជើងស្របទិសគ្នាហ្នឹងបាទក៏មកដល់ទីតាំងកន្លែងគាត់ហេតុរថយន្តគាត់បត់ហើយបងប្អូនផតគាត់បើកនៅហូបអនឡាញអ៊ីហ្គេតហ្នឹងបាទគឺបានបើកមកបើម្ដងដល់ប៉ះដួលម៉ូតូរបស់គាត់ដែលម្ដងឲ្យរោងការខូចខាតស្រោចពេលរោងការខូចខាតហ្នឹងក៏មានជនសង្ស័យបាទគឺលើកយកម៉ូតូរបស់គាត់ដូចជាទូរស័ព្ទហ្នឹងទៅបាត់រត់គេខ្លួនបានតែម្ដងបាទហើយបងប្អូនខាងលើបាទគឺរងរបួសបាទយ៉ាងធ្ងន់ធ្ងរទៅបានជួនទៅកាន់ទីពេទ្យប្រិមត្តទស្សនិកជនយើងមកចំណាយខាងម្ចាស់រថយន្តនេះគាត់ក៏កំពុងតែធ្វើការដោះស្រាយជាមួយនឹងជនរងគ្រោះដែរប្រិមត្តទស្សនិកជនយើងឥឡូវយើងទុកឲ្យខាងជនរងគ្រោះលោកទៅធ្វើការដាក់ពាក្យបណ្ដឹងជាមួយនឹងកម្លាំងសមត្ថកិច្ចហើយដើម្បីឲ្យកម្លាំងសមត្ថកិច្ចធ្វើការស្រាវជ្រាវដើម្បីស្វែងរកម៉ូតូរបស់ជនរងគ្រោះយកមកវិញប្រិមត្តទស្សនិកជនខ្ញុំបាទទេប៉ុនធ្វើសេចក្តីរាយការណ៍សូមអរគុណសូមគោរពលា បញ្ហាគេងមិនសូវលក់ភាសាបាយមិនសូវបានឧស្សាហ៍វិលមកឃើញធងខ្សោយកម្លាំងហើយបងប្អូនខ្លះទៀតឧស្សាហ៍កោះខ្យល់ញឹកញាប់ឧស្សាហ៍ធ្វើទុកក្រពះពុះពៀនបត់ជើងពុំសូវទៀងទាត់ហើយពិសេសសម្រាប់បងប្អូនស្ត្រីដែលរដូវមកពុំសូវទៀងសូមបង្ហាញជូនបងប្អូននៅផលិតផលសុទ្ធពីប្រទេសកូរ៉េដែលមានប្រសិទ្ធភាព100%